នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពក្រោយបងបែកស្រីសងសាអូនថ្មីជាពូសន្តិសុខពូសន្តិសុខសាហាវណាស់លៀបត្របាំងសងសាខ្ញុំទៅក្បាច់គុណសំីលួងភៀលពើអូនចាញ់ជួយទៅណាខ្ញុំទៅលេងតែបងខ្ញុំអូហើយចាលេខម៉ានផ្លូវលេខម៉ានទៀងលើដល់លេខម៉ានផ្លូវលេខម៉ានខ្ញុំភ្លេចបាត់ហើយនឹងថាចូលទៅត្រង់ទៅបាត់ឆ្វេងបាត់ស្ដាំអូអត់ចាំចឹងឲ្យចូលទេហីគេមិនឲ្យចូលមកចាញ់អត់ចាំផ្ទះហើយអត់ចាំផ្លូវផងចំហើយឡើងពួកឯងនឹងគិតម៉េចម៉េចគិតថាខ្ញុំនឹងចាមែននេះសម្បត្តិធំអីគេបរិយប៉ុណ្ណឹងផ្ទះវិឡាហើយមិននឹងសោះមានអីលួយឲ្យខ្ញុំលួយអើយខ្ញុំមិនគិតចឹងទេចាំនិយាយថាបើចាឯងចង់ទៅចាឯងត្រូវដឹងលេខផ្លូវលេខផ្ទះខ្ញុំឲ្យចូលខ្ញុំមិនដឹងលេខផ្លូវលេខផ្ទះទេខ្ញុំអត់ចាំទេស្ដាប់ខ្ញុំច្បាស់ខ្ញុំដឹងថាចូលទៅត្រង់បាត់ឆ្វេងបាត់ស្ដាំដល់ហ្មងបើចាញ់អត់ចាំខ្ញុំអត់ឲ្យចូលអត់ឲ្យចូលណោះណោះឃើញអត់ឃើញណោះមិនគេចូលបានខ្ញុំចូលបានខ្ញុំស្គាល់គាត់គាត់ចេញចូលចេញចូលពួកគាត់នៅហ្នឹងស្គាល់គាត់មិនដឹងថាគេចាក់សួរគាត់នឹងស្គាល់ណាគាត់ចេញចូលតាមហ្នឹងរងថ្ងៃដូចឡានឆ្អែងខ្ញុំមិនដ ਾਇ ស្គាល់ទេនេះមិនបានឲ្យស្គាល់ខ្ញុំមិនដ ਾਇ មកផងហ្នឹងហើយមិនដ ਾਇ មកបាត់អត់កើញសម្បត្តិធំសិនសុកសងណាហ្នឹងហើយសម្បត្តិហ្នឹងមានអីសំខាន់បើចាញ់អត់ចាំខ្ញុំមិនឲ្យចូលអូសំសុកនឹងរៃនេះអស់ចាមែនអស់ចាខ្ញុំមិនឲ្យចូលបើចាញ់អត់ចាំលេខផ្លូវលេខផ្ទះខ្ញុំអត់ឲ្យចូលទៀតឥឡូវពួកឯងហ្នឹងមិនផងមិនសង្ស័យគេຕົកគេកង់ចង់យកលុយមកខ្ញុំមិនឲ្យទេទេចាំមកឥឡូវខ្ញុំមិននិយាយរឿងលុយទេអស់លុយអត់យកទៀតឈោមអស់ចាមែនឥឡូវខ្ញុំមានពេលនិយាយជាមួយឥឡូវខ្ញុំចូលទៅណាអត់ចូលទេបើចាញ់មានបងប្អូននៅហ្នឹងមែនចាញ់ទេចាញ់ខលមកឲ្យគេមកមកមកខ្ញុំអត់ឲ្យចូលទេខ្ញុំនិយាយពិតទេបងប្អូនខ្ញុំធ្វើការក្រោមអាវាតគេដែរខ្ញុំមិនមែនចេះតែសម្រាប់ចិត្តទេជួចូលនេះមិនឡូឡូបងហើយបងមិនចេះយើងតិចមិននៅមាត់ទ្វារចូលប្រហែលទ្វារចូលនេះអាប៉ែអីសំសុកនឹងឲ្យខ្ញុំចូលគេចូលទៅប្រហែលរុកនេះក៏ឲ្យខ្ញុំចូលចង់ធ្វើស៊ីខ្ញុំហ្មងណាចង់ធ្វើស៊ីខ្ញុំចង់និយាយទៅចង់ស៊ីចង់និយាយទៅចង់ធ្វើស៊ីខ្ញុំហ្មងឥឡូវបាយមកលឿនមកបានយ៉ាងណោក៏ចូលទៅបានទៀតឃើញអត់ចូលនៅហ្នឹងបានដោយសារគេនៅហ្នឹងហើយខ្ញុំស្គាល់ហ្មងមួយបងខ្ញុំមកមកបងបងបងនេះបាយមកនេះអាប៉ែសន្តិសុខនេះចង់ធ្វើស៊ីខ្ញុំអញឃើញអត់នោះពូនោះជិះចូលបានហើយខ្ញុំចូលអត់បាននេះមិនបងមិនរើបងចង់និយាយថាគាត់ចូលមកសុំខ្ញុំសួរគាត់ថាតើណាទៅផ្ទះបងប្អូនខ្ញុំសួរថាផ្លូវលេខម៉ានផ្ទះលេខម៉ានបងប្អូនហ្នឹងគាត់ថាគាត់អត់ដឹងអត់ដឹងខ្ញុំមិនឲ្យចូលបងអូសុំទោសបងសុំទោសគ្នាគ្នាដឹងបងគ្នាដឹងអូនតើអត់ស្គាល់លេខផ្ទះលេខអីត្រឹមត្រូវគេឲ្យចូលទេអូនអឺហើយបងឯងមកប៉ុណ្ណាធ្វើការអានប្រាក់ខែមកកណ្ដងធ្វើការក្រុមហ៊ុនមកប៉ុណ្ណានេះបាយមកសុំទោសអាប៉ែសន្តិសុខហ្នឹងអន់ម៉េះអត់អូកុំនិយាយរឿងអន់ចឹងអូនតើប៉ិតណាគាត់ប្រាក់ខែតិចមែនប៉ុន្តែការងារគាត់មានតម្លៃណាបងរស់នៅមានសន្តិសុខមានសុវត្ថិភាពដោយសារពួកគាត់គាត់យាមទាំងថ្ងៃទាំងយប់ការពារទ្រព្យសម្បត្តិយើងផ្ទះយើងអាយុជីវិតយើងហ្នឹងមិនដែលមិនដែលហ្មិចជីវិតយើងអាយុដល់អាយុត្រូវស្លាប់វាត្រូវស្លាប់អីវាមិនដែលដោយសារអាប៉ែហ្នឹងចឹងបើថាមិនអលើកទឹកចិត្តគាត់បើមិនថាឲ្យជានំចំណីជាទឹកអីឲ្យគាត់កុំនិយាយមើងងាយគាត់ទៀតកុំឲ្យតម្លៃគាត់ចឹងណោះណា
សុំទោសបងសុំទោសបងបានអីតោះតោះសុំទោសទៀតខ្ញុំណៃសម្បត្តិខ្ញុំសិនសុខប៉ុណ្ណឹងសុំទោសខ្ញុំសុំទោសបងសុំទោសជាងប៉ុណ្ណឹងសុំទោសគេអូនឯងយើងខុសសុំទោសខុសឯងចេះប្រើពាក្យពេចន៍ល្អល្អទៅខុសសុំទោសទៅលោកសិនសុខដល់អស់ចាលោកអនសុខសិនសុខដល់មានខ្ញុំក្រខ្ញុំមិនដាច់លោកទេបានហើយខ្ញុំទៅក៏បានដែរខ្ញុំចាញ់លោកហើយលោកសិនសុខរូបស្អាតទេពាក្យពេចន៍ក៏ស្អាតទៀតសុំទោសបងសុំទោសគ្នាទៅថាស្អាតតែរូបវាចរិតគឺមិនសូវបានអរេបងឯងខ្លាហានហ៊ាននិយាយជាមួយសិនសុខអូមិនធម្មតាអរគុណអាចសំដីល្អទោះបីជាខ្ញុំសន្តិសុខមានប្រាក់ខែតិចមែនប៉ុន្តែខ្ញុំធ្វើការងារដោយបេះដូងថែរក្សាទ្រព្យសម្បត្តិរបស់អស់លោកដូចជាទ្រព្យសម្បត្តិរបស់ខ្ញុំអញ្ចឹងបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានHoney Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olatte ភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលាសិសនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពទៅជាពលកម្លាំងស្មាតទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេ